ប៉ុន្តែខ្ញុំសូមកុំសួររឿងកន្លែងណាបាត់កន្លែងណាបាន។ លោកអ្នកនាងកញ្ញាជាទីមេត្រី ក្រោយសង្គ្រាម21ថ្ងៃកន្លងមកនេះ ខ្មែរបាត់ទឹកដីចំនួន40ទីតាំង ដូចជា1ប្រាសាទតាមាន់ធំ2ប្រាសាទតាមាន់តូច3ប្រាសាទតាក្របី4ប្រាសាទខ្នា5ច្រកអានសេះ6ភ្នំ350 7ភ្នំ225 8ភ្នំ500 9ភ្នំ323 10ភ្នំ677 11ភូមិជោគជ័យ12ភូមិព្រៃច័ន្ទ13ផ្ទះ3ខ្នង14អូភ្លុកដំរី15តំបន់ច1 16ថ្មដា17ភ្នំទ្រប18ថ្មដូន19អូស្មាច់20ភ្នំប៉ោយ21បឹងត្រកួន22ភ្នំ400 23អូខ្លាឃ្មុំឬភ្នំ284 24ផ្ទះតាម៉ុក25អូផ្កាស្នេហ៍26តាថាវ27ជប់អង្គុញ28ជោគគ្រោះ29បូស្បូវ30ចំតែ31ដើមត្រាង32ដំណាក់ស្ដេច33តាសឹមកំពូលភ្នំ34ចាក់ច្រែងកំពូលភ្នំ35ថ្មបីដុំកំពូលភ្នំ36ភ្នំរឿង37ភ្នំបាក់សីចាំក្រុង38តំបន់កអណ្ដើក39ភ្នំគីងគក់និង40តំបន់កសេះជាដើម។ រីកាព័ត៌មានដោយនាងខ្ញុំបេឡាពីរដ្ឋាភិបាលកម្ពុជាឯករាជ្យ23តុលា។